អាចប្រើប្រាស់ថ្នាំ72ម៉ោងបានតែកុំប្រើលើសពីរដងក្នុងមួយខែចំពោះថ្នាំ72ម៉ោងយើងបានដឹងហើយថាជាប្រភេទថ្នាំពន្យាកំណើតម្យ៉ាងចាដែលយើងប្រើប្រាស់ពន្យាកំណើតបែបបន្ទាន់សម្រាប់អ្នកដែលគាត់មានដៃគូចាគេនៅជាមួយគ្នាហាក់បានការពារហើយគាត់បារម្ភខ្លាចថាមានកូនគឺគាត់ប្រើប្រាស់ថ្នាំ72ម៉ោងដើម្បីពន្យាកំណើតបែបបន្ទាន់ក៏ប៉ុន្តែបើសិនជាយើងប្រើប្រាស់ច្រើនហួសកម្រិតញឹកញាប់ពេកស្ត្រីអាចប្រឈមជាមួយនឹងរឿងទាំងអស់នេះទី1អាចធ្វើឲ្យរដូវមកអត់ទៀងទាត់ទេទី2អាចធ្វើឲ្យមានការប្រែប្រួលទៅលើអរម៉ូនអ៊ឺដ្រូសែនទី3អាចធ្វើឲ្យរាំងរដូវក្អួតចង្អោរអស់កម្លាំងឬមួយក៏មានអារម្មណ៍ថាអត់សូវស្រួលខ្លួនរបៀបដូចអ្នកចាញ់កូនអញ្ចឹងហើយផលវិបាកធំមួយទៀតនោះគឺស្ត្រីងាយប្រឈមជាមួយនឹងការអត់មានកូនទៅថ្ងៃមុខខ្សោយស្បូតឬក៏បើសិនជាក្នុងករណីមានការរលាកត្បាំងអាចងាយប្រឈមនឹងមហារីកអញ្ចឹងបើសិនជាបងឬក៏មិត្តនារីដែលនិយមប្រើប្រាស់ថ្នាំ72ម៉ោងញឹកញាប់ឬក៏លើសកម្រិតសូមគិតសាជាថ្មីម្ដងទៀតបើមិនចង់ប៉ះពាល់សុខភាពឬក៏ប្រឈមហានិភ័យទៅថ្ងៃមុខ